អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីលោកពូហ៊ុនមានសង្ឃឹមហើយក្រោយត្រូវគេបញ្ឈប់ពីការងារពេលនេះលោកអុកញ៉ាប្រកាសផ្ដល់ការងារឬបើកសារព័ត៌មានឲ្យគាត់កាលពីម្សិលមិញនេះយោងតាមគណនី Facebook ICD TV បានបង្ហោះឲ្យដឹងថាលោកផាន់ហ៊ុនដែលជាភ្នាក់ងារយកព័ត៌មានប្រចាំខេត្តស្វាយរៀងត្រូវបានអង្គភាព ICD TV ដកចេញពីមុខងារហើយដោយសារតែលោកមិនគោរពវិន័យផ្ទៃក្នុងរបស់អង្គភាពជាច្រើនលើកជាច្រើនសារក្រោយពីដឹងរឿងរ៉ាវទាំងអស់នេះបានធ្វើឲ្យមហាជនជាច្រើនមានការសោកស្ដាយដែលលោកបានចេញពីការងារនេះក្នុងនោះផងដែរលោកអុកញ៉ាភិរមវិចិត្រតារាក៏បានបង្ហោះសំណេររបស់ខ្លួនថាអណិតណាស់កំពេងផ្សាយព័ត៌មានពិតពេញជួយជនក្រីក្រខ្វះខាតពេញឲ្យតែមានកម្មវិធីចែកសៀវភៅឲ្យសិស្សានុសិស្សក្រីក្រគឺមានមុងហ៊ុនមកផ្សព្វផ្សាយមិនដែលបានមួយរៀលទេអាចដោយសារខ្ញុំដែលចែកសៀវភៅឲ្យសិស្សានុសិស្សក្រីក្រច្រើនពេកទើបគាត់ប្រឹងផ្សព្វផ្សាយនាំឲ្យគេគិតថាបានលៀបសក្ការៈហើយមើលទៅបានជាគេបញ្ឈប់គាត់ខ្ញុំនឹងជួយគាត់អាចផ្ដល់ជាការងារឬបើកសារព័ត៌មានឲ្យគាត់បើគាត់ពេញចិត្តជួយសេម្នាក់មួយមកឲ្យកម្លាំងចិត្តមនុស្សល្អនិយាយត្រង់មាត់ឆៅខ្ញុំជួយគាត់ចានៅពេលនេះលោកពូហ៊ុនគឺគាត់មានសង្ឃឹមហើយក្រោយពីត្រូវបានគេបញ្ឈប់ពីការងារជាអ្នកសារព័ត៌មាននៅ ICD TV ពេលនេះលោកអុកញ៉ាភិរមវិចិត្រតារាក៏បានប្រកាសថានឹងជួយគាត់ដោយផ្ដល់ជាការងារឬមួយក៏បើកសារព័ត៌មានឲ្យគាត់មនុស្សល្អគឺតែងតែមានអ្នកជួយជានិច្ចចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា